4វិធីជួយធ្វើឲ្យចង្កេះតូចជាងមុន ក្បាច់ទី1 រក្សាចំហឲ្យនឹងដែលបង្វិលដងខ្លួននឹងដៃទៅក្រោយម្ដងទៅឆ្វេងម្ដងទៅស្ដាំធ្វើឆ្លាស់គ្នាបែបនេះពី30ទៅ50ដងក្បាច់ទី2យកចុងដៃស្ដាំប៉ះចុងជើងឆ្វេងធ្វើឆ្លាស់គ្នាបែបនេះទៅវិញទៅមកពី30ទៅ50ដងក្បាច់ទី3ធ្វើក្នុងក្បាច់ផ្លែងរួចទម្លាក់ត្រគាកទៅស្ដាំទៅឆ្វេងឆ្លាស់គ្នាចុះឡើងចុះឡើងពី10ទៅ20ដងក្បាច់ទី4ធ្វើក្នុងក្បាច់ផ្លែងដដែលដោយលើកកែងដៃមកលើម្ដងខាងឆ្វេងម្ដងខាងស្ដាំឆ្លាស់គ្នាចុះឡើងចុះឡើងពី10ទៅ20ដង